សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងកម្មវិធីផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិកនៅព្រឹកថ្ងៃអាទិត្យទី18ខែមីនាឆ្នាំ2018នេះខ្ញុំជឹងពូជិននិងសហការី VOA សម្លេងសហរដ្ឋអាមេរិកសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តទៅនេះលោកពិនស៊ីសវណ្ណសូមជូនដើមរឿងព័ត៌មានសំខាន់សំខាន់ប្រទេសស្វីសអែតជាអ្នកសម្របសម្រួលកិច្ចប្រជុំរវាងលោកដូណាល់ត្រាំនិងលោកគីមចុងអ៊ុនប្រទេសកម្ពុជានិងមហាមិត្តចិនចាប់ដើមធ្វើសមយុទ្ធយោធាលោកវ្លាឌីមៀពូទីនរំពឹងថានឹងឈ្នះការបោះឆ្នោតនៅថ្ងៃអាទិត្យនេះនៅក្នុងការផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិកនៅពេលព្រឹកនេះពីរដ្ឋធានី Washington មានសេចក្តីរាយការណ៍ពីបញ្ញវន្តនិងអ្នកជំនាញខាងប្រទេសកម្ពុជានឹងចូលរួមសិក្ខាសាលាស្តីពីការសិក្សាតំបន់អាស៊ីក្នុងរដ្ឋធានី Washington ហើយនឹងកិច្ចសម្ភាសជាមួយលោកអង្គរិទ្ធីនិងលោកជាកំលីប្រធាននិងអនុប្រធានគណៈបកសង្គ្រោះជាតិអាមេរិកថាថ្នាក់ដឹកនាំគណៈបកនេះកំពុងរៀបចំយុទ្ធសាស្ត្រជួយបង្កើនសកម្មភាពអ្នកគ្រប់គ្រងនៅថ្នាក់មូលដ្ឋានស្របពេលដែលថ្នាក់ដឹកនាំធ្វើសកម្មភាពការទូតក្រៅប្រទេសសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ហើយនឹងកិច្ចសម្ភាសក្រោយព័ត៌មានអន្តរជាតិដែលជូនដោយលោកពិនស៊ីសវណ្ណសូមជើញលោកសវណ្ណបាទបាទសូមអរគុណលោកពជិនកិច្ចចរចារយៈពេល3ថ្ងៃរវាងរដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងនិងស៊ុយអែតបានបញ្ចប់ការប្រជុំសៅកិច្ចប្រជុំនេះបាននាំឲ្យមានជំនួបរវាងប្រធានាធិបតីអាមេរិកគឺលោកដូណាល់ត្រាំនិងមេដឹកនាំកូរ៉េខាងជើងគឺលោកគឹមចុងអ៊ុនការវិក្កយសុខឯកអគ្គរដ្ឋទូតស៊ុយអែតគឺលោកអាឡូសស្គុកបាននិយាយថាប្រទេសរបស់លោកកំពុងព្យាយាមជួយបន្ធូរបន្ថយភាពតានតឹងនៅឧបទ្វីបកូរ៉េដោយធ្វើជាម្ចាស់ផ្ទះការចរចានេះស៊ុយអែតគឺជាប្រទេសមួយនៃបណ្ដាប្រទេសលោកខាងលិចដែលមានស្ថានទូតនៅក្រុងព្យុងយ៉ាងប្រទេសកូរ៉េខាងជើងស្ថានទូតនោះផ្ដល់សេវាការទូតមិនគ្រាន់តែសម្រាប់ពលរដ្ឋស៊ុយអែតទេប៉ុន្តែសម្រាប់ពលរដ្ឋអាមេរិកកាណាដានិងអូស្ត្រាលីផងដែរលោកស្គុកបានប្រាប់អ្នកកាសែតថាស្ថានភាពសន្តិសុខនៅឧបទ្វីបកូរ៉េគឺជាបញ្ហាមួយក្នុងចំណោមបញ្ហាសំខាន់សំខាន់បំផុតនៅក្នុងរបៀបវារៈពិភពលោកនាពេលឥឡូវនេះហើយប្រសិនបើប្រទេសស៊ុយអែតអាចដើរតួនាទីជាផ្នែកមួយក្នុងការកាត់បន្ថយភាពតានតឹងនៅទីនោះនោះគឺជាអ្វីដែលយើងកំពុងព្យាយាមធ្វើរដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងគឺលោករីជុងហូនិងនាយករដ្ឋមន្ត្រីប្រទេសស៊ុយអែតគឺលោកស្តេហ្វានលូហ្វែនបានជួបគ្នានៅរដ្ឋធានី Stockholm កាលពីថ្ងៃសុក្រប៉ុន្តែលោកស្គុតនិងអ្នកនាំពាក្យលោកលូហ្វែនមិនបានបង្ហាញអំពីអ្វីដែលមន្ត្រីទាំងពីរបានពិភាក្សាគ្នានោះទេទោះជាយ៉ាងណាក៏ដោយលោកស្គុតបានបន្ថែមថាកិច្ចពិភាក្សានៅរដ្ឋធានី Stockholm នោះសង្ឃឹមថានឹងជួយបង្កើតបរិយាកាសល្អសម្រាប់កិច្ចប្រជុំរវាងលោកត្រាំនិងលោកគឹមចុងអ៊ុនប្រទេសកម្ពុជានិងមហាមិត្តចិនកាលពីថ្ងៃសៅរ៍បានចាប់ផ្ដើមធ្វើសមយុទ្ធយោធាដែលផ្ដោតលើការប្រឆាំងអំពើភេរវកម្មនិងការជួយសង្គ្រោះដែលបង្ហាញពីចំណងតាក់ទងយ៉ាងរឹងមាំរវាងប្រទេសទាំងពីរចំពេលទំនាក់ទំនងរវាងប្រទេសកម្ពុជានិងសហរដ្ឋអាមេរិកមានភាពតានតឹងអដាមសេនីឯកហ្សាងជៀនមេបញ្ជាការនៃកងទ័ពរំដោះប្រជាជនចិននិងលោកពលសរឿនមេបញ្ជាការយោធាកម្ពុជាបានបើកការធ្វើសមយុទ្ធនិមិសឆ្នាំ2018នៅភាគខាងលិចរាជធានីភ្នំពេញលោកពលសរឿនបាននិយាយថាសមយុទ្ធនេះដែលមានទាហានកម្ពុជាចំនួន280នាក់និងទាហានចិនចំនួន216នាក់គឺដើម្បីអបអរសាទរខួបលើកទី60ឆ្នាំនៃទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរនិងដើម្បីពង្រឹងទំនាក់ទំនងជាប្រពៃណីនិងការជឿទុកចិត្តគ្នាខាងនយោបាយរវាងប្រទេសទាំងពីរប្រទេសចិនដែលជាអ្នកវិនិយោគទុនបរទេសធំជាងគេនៅប្រទេសកម្ពុជាបានធ្វើសមយុទ្ធកងនាវាចររួមជាលើកទី1ជាមួយកម្ពុជានៅឆ្នាំ2016ហើយរដ្ឋាភិបាលក្រុងភ្នំពេញបានផ្អាកការធ្វើសមយុទ្ធយោធារួមជាមួយសហរដ្ឋអាមេរិកដោយគ្មានកំណត់ពេលហើយមួយឆ្នាំក្រោយមកនិយាយថាកម្ពុជាជាប់រវល់ក្នុងការបោះឆ្នោតសមយុទ្ធនោះធ្វើឡើងនៅមុនការបោះឆ្នោតទូទៅនៅខែកក្កដាដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយមានការគាំទ្រពីប្រទេសចិននិងទទួលបានជ័យជំនះយ៉ាងងាយស្រួលបន្ទាប់ពីគណៈបកប្រឆាំងគឺគណៈបកសង្គ្រោះជាតិត្រូវបានរំលាយដោយតុលាការកំពូលកាលពីខែវិច្ឆិកាឆ្នាំមុនតាមសំណើរបស់រដ្ឋាភិបាលលោកហ៊ុនសែន
ការបង្ក្រាបគណៈបកប្រឆាំងនេះបានជំរុញឲ្យសហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងបណ្ដាប្រទេសដទៃទៀតកោតទោសគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនចំពោះការបង្ក្រាបក្រុមអ្នករិះគន់រួមទាំងសមាជិកសភាគណៈបកប្រឆាំងសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យផងដែរនៅថ្ងៃអាទិត្យនេះរុស្ស៊ីធ្វើការបោះឆ្នោតប្រធានាធិបតីដែលរំពឹងថាលោកវ្លាឌីមៀពូទីននឹងកាន់តំណែងមួយអាណត្តិទៀតគឺ6ឆ្នាំទៀតក្រោយពីលោកបានកាន់តំណែងជាមេដឹកនាំប្រទេសរុស្ស៊ីអស់រយៈពេល18ឆ្នាំមកហើយនោះលោកប្រឈមនឹងគូប្រជែងចំនួន7នាក់ប៉ុន្តែមិនមែនជាគូប្រជែងដែលខ្លាំងនោះទេបេក្ខជនទាំងនោះត្រូវគេរំពឹងថានឹងទទួលបានសិលឹកឆ្នោតតិចតួចប៉ុណ្ណោះលោកពូទីនត្រូវគេរំពឹងថានឹងទទួលបានសម្លេងជាង 50%ប៉ុន្តែក្រុមការងាររបស់លោកសង្ឃឹមថាលោកនឹងទទួលបាន 70% ការបោះឆ្នោតនៅថ្ងៃអាទិត្យនេះមានអ្នកចុះឈ្មោះបោះឆ្នោតចំនួន109លាននាក់ហើយក្រុមអ្នកសង្កេតការបោះឆ្នោតគ្រប់គ្រងដោយរដ្ឋប៉ាន់ប្រមាណថានឹងមានអ្នកបោះឆ្នោតចំនួន 71% ទោះជាយ៉ាងណាអង្គការក្រៅរដ្ឋាភិបាលខាងកិច្ចការបោះឆ្នោតនិយាយថាការស្ទង់មតិមួយការពីខែធ្នូបង្ហាញថាអ្នកបោះឆ្នោតចំនួន 58% គ្រងនឹងធ្វើពីការបោះឆ្នោតនេះគូប្រជែងខ្លាំងរបស់លោកពូទីនគឺលោកអាឡិចសេណាវ៉ាល់នីជាមេដឹកនាំប្រឆាំងត្រូវបានដកចេញពីការប្រកួតប្រជែងការបោះឆ្នោតនេះនៅពេលលោកត្រូវបានផ្តន្ទាទោសពីបទកាប់កេងលុយនៅក្នុងខែធ្នូថ្នាក់ដឹកនាំអាស៊ានត្រូវបានស្វាគមន៍ដោយនាយករដ្ឋមន្ត្រីអូស្ត្រាលីលោក Malcolm Turnbullនៅទីក្រុងស៊ីដនីពេលចូលរួមកិច្ចប្រជុំកំពូលពិសេសនៅថ្ងៃសៅរ៍ទី17ខែមីនាប្រមុខរដ្ឋទាំងនេះរួមមានមេដឹកនាំក្រុមប្រឹក្សាភូមាគឺលោកសីអងសានស៊ូជីលោកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាលោកយូកូវីដូដូប្រធាននាយកដ្ឋានឥណ្ឌូនេស៊ីបានឈរឲ្យអ្នកកាសែតថតរូបនៅកិច្ចប្រជុំកំពូលនេះប្រទេសអូស្ត្រាលីកំពុងរៀបចំកិច្ចប្រជុំនេះបើទោះបីជាខ្លួនមិនមែនជាសមាជិកនៃប្លុកអាស៊ានដែលមាន10ប្រទេសក៏ដោយប្រទេសអូស្ត្រាលីកំពុងស្វែងរកការពង្រឹងទំនាក់ទំនងនយោបាយនិងពាណិជ្ជកម្មនៅពេលឥទ្ធិពលរបស់ចិនកំពុងកើនឡើងពាណិជ្ជកម្មគឺជាប្រធានបទសំខាន់នៃកិច្ចប្រជុំនេះទោះជាយ៉ាងណាក្តីបញ្ហាសិទ្ធិមនុស្សនិងបញ្ហាឥទ្ធិពលរបស់ចិនត្រូវគេរំពឹងថាជាប្រធានបទក្តៅដែលគ្របដណ្ដប់ការពិភាក្សារវាងប្រទេសអូស្ត្រាលីនិងបណ្ដាប្រទេសអាស៊ានកិច្ចប្រជុំកំពូលនេះនឹងបញ្ចប់នៅថ្ងៃទី18ខែមីនានេះរដ្ឋសភាចិនបានជ្រើសរើសជាថ្មីម្ដងទៀតឲ្យលោកស៊ីជីងពីងធ្វើជាប្រធានាធិបតីអាណត្តិទី2កាលពីថ្ងៃសៅរ៍ដោយមិនមានការកំណត់អាណត្តិសម្រាប់លោកទេការធ្វើវិសោធនកម្មលុបចោលការកំណត់ពីអាណត្តិសម្រាប់ប្រធានាធិបតីត្រូវបានអនុម័តកាលពីថ្ងៃអាទិត្យទី11ខែមីនាដោយមានការកែប្រែច្បាប់ចំនួន20ផ្សេងទៀតការធ្វើវិសោធនកម្មច្បាប់នេះត្រូវបានអនុម័តយ៉ាងរលូននៅក្នុងសភាប្រជាជនចិនដែលមានសិលឹកឆ្នោតប្រឆាំងចំនួន5ប៉ុណ្ណោះមេដឹកនាំបកកុម្មុយនីសចិនបានអះអាងថាការផ្លាស់ប្ដូរមាត្រា79នៃរដ្ឋធម្មនុញ្ញគឺជាការចាំបាច់ព្រោះតំណែងសំខាន់ៗដទៃទៀតរបស់លោកស៊ីជីងពីងដូចជាប្រធានបកនិងគណៈបញ្ជាការយោធាក៏មិនមានការកំណត់អាណត្តិផងដែរការដកចេញនូវការកំណត់អាណត្តិធ្វើឲ្យប្រទេសចិនរក្សាស្ថិរភាពការដឹកនាំខ្លាំងនៅពេលមានការកែតម្រូវសំខាន់ៗហើយនៅពេលប្រទេសមហាអំណាចនេះកំពុងស្ថិតក្នុងដំណាក់កាលដ៏សំខាន់នៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចរបស់ខ្លួនបញ្ញវន្តនិងអ្នកជំនាញខាងប្រទេសកម្ពុជាសំខាន់សំខាន់នានានឹងមកជួបជុំគ្នាជាមួយអ្នកឯកទេសខាងតំបន់អាស៊ីរាប់រយអ្នកដទៃទៀតនៅថ្ងៃទី22ខែមីនាក្នុងរដ្ឋធានីវ៉ាស៊ីនតោនដើម្បីពិភាក្សាអំពីប្រធានបទផ្សេងផ្សេងក្នុងតំបន់អាស៊ីលោកចាប់ចត្រានៃ VOA វិការពីព្រឹត្តិការណ៍នេះដូចតទៅក្នុងចំណោមអ្នកចូលរួមជាង 3,000 នាក់នៃសិក្ខាសាលាប្រចាំឆ្នាំរបស់សមាគមសិក្សាតំបន់អាស៊ីឬ Association of Asian Studies អ្នករៀបចំកម្មវិធីបានឲ្យដឹងថាមានអ្នកឯកទេសខាងប្រទេសកម្ពុជាចូលរួមដូចជាលោក David Chandler ដែលជាបញ្ញវន្តល្បីល្បាញអំពីប្រវត្តិសាស្ត្រសម័យថ្មីរបស់ប្រទេសកម្ពុជានិងជាសាស្ត្រាចារ្យនៃសាកលវិទ្យាល័យ Monash ក្នុងប្រទេសអូស្ត្រាលីលោកស្វាយសារ៉េតដែលជាជាងចម្លាក់និងសិល្បករផ្នែកសម្ដែងជនជាតិកម្ពុជារស់នៅនិងធ្វើការក្នុងខេត្តសៀមរាបនិងអ្នកស្រីគ្រីស្ណាអុកដែលជានាយិកាប្រតិបត្តិនៃមជ្ឈមណ្ឌលការសិក្សាខ្មែរឬ Center for Khmer Study នៅខេត្តសៀមរាបសិក្ខាសាលានេះនឹងចាប់ផ្ដើមពីថ្ងៃទី22ដល់ថ្ងៃទី25ខែមីនានៅសណ្ឋាគារ Marriott Waterman Park
សិក្ខាសាលានេះប្រមូលបញ្ញវន្តសាស្ត្រាចារ្យអ្នកស្រាវជ្រាវនិងអ្នកនិពន្ធសៀវភៅជុំវិញពិភពលោកជាច្រើនអ្នកមកជួបពិភាក្សាលើបញ្ហាសំខាន់ៗទាំងឡាយក្នុងប្រទេសនៅទ្វីបអាស៊ីទាំងអស់ដែលរួមមានប្រទេសកម្ពុជាផងដែរកម្មវិធីដែលមានរយៈពេល4ថ្ងៃនេះក្រុងនឹងមានបទបង្ហាញជាង400លើប្រធានបទគ្រប់វិស័យនិងចាក់បញ្ចាំងភាពយន្តជាង20ដែលទាក់ទងនឹងទ្វីបអាស៊ីសមាគមសិក្សាតំបន់អាស៊ីមានទីតាំងក្នុងទីក្រុង Ann Arbor រដ្ឋ Michiganហើយត្រូវបានគេចាត់ទុកជាអង្គការសម្រាប់ការសិក្សាមិនរកកម្រៃរបស់សហរដ្ឋអាមេរិកធំបំផុតមួយដែលផ្ដោតលើតំបន់អាស៊ីការបោះឆ្នោតរបស់ប្រទេសកម្ពុជាក្នុងខែកក្កដានេះក៏ជាប្រធានបទក្នុងបទបង្ហាញមួយដែលមានចំណងជើងថាការបោះឆ្នោតឆ្នាំ2018របស់ប្រទេសកម្ពុជាយុវជនយុទ្ធសាស្ត្រគណៈបកនយោបាយនិងទិដ្ឋភាពនយោបាយថ្មីបើយោងតាមអ្នករៀបចំកម្មវិធីបទបង្ហាញនេះនឹងពិភាក្សាលើឥទ្ធិពលរបស់គណៈបកប្រជាជនកម្ពុជានៅក្នុងប្រទេសតួនាទីយុវជនក្នុងកិច្ចការនយោបាយហើយនឹងការឆ្លើយតបរបស់គណៈបកនយោបាយនានាទៅកាន់ការចូលរួមនយោបាយរបស់ប្រជាជនកម្ពុជាក្នុងទ្រង់ទ្រាយថ្មីៗផ្សេងៗភាពយន្តមួយក្នុងចំណងភាពយន្តដែលគេចាក់បញ្ចាំងទាំងអស់មានចំណងជើងថាបុរសដែលបានកសាងប្រទេសកម្ពុជាឬ The Man Who Built Cambodia ភាពយន្តនេះបានដឹកនាំដោយអ្នកផលិតខ្សែភាពយន្តជនជាតិកាណាដាដែលរស់នៅក្នុងប្រទេសកម្ពុជាគឺលោក Christopher Rompree ហើយភាពយន្តដែលមានរយៈពេល32នាទីនេះគឺជាភាពយន្តឯកសារបែបនិទានកថាអំពីជីវិតនិងការងាររបស់លោកវ៉ាន់ម៉ូលីវ៉ាន់ដែលលោកជាស្ថាបត្យករក្នុងសម័យសង្គមរាស្ត្រនិយមដែលជាពេលដែលប្រទេសកម្ពុជាបានរស់ឡើងសារជាថ្មីលោកវ៉ាន់ម៉ូលីវ៉ាន់បានទទួលមរណភាពកាលពីខែកញ្ញាឆ្នាំ2017ការសិក្សាស្រាវជ្រាវជាច្រើនអំពីតំបន់អាស៊ីនឹងត្រូវបានគេយកមកធ្វើបទបង្ហាញបើយោងតាមអ្នករៀបចំកម្មវិធីហើយប្រធានបទតាក់ទងនឹងប្រទេសកម្ពុជាមួយចំនួនមានដូចជានយោបាយបំផិតបំភ័យនយោបាយតាមប្រព័ន្ធបច្ចេកវិទ្យាវប្បធម៌នយោបាយនៃបំលាស់បដូរសេដ្ឋកិច្ចសិទ្ធិមនុស្សនិងពុទ្ធសាសនាក្នុងតំបន់អាស៊ីអាគ្នេយ៍រាយការណ៍ពីរដ្ឋធានី Washington ខ្ញុំចាប់ចត្រា VOA តបពីបានរួមគ្នាជាសាខាគណៈបកសង្គ្រោះជាតិអាមេរិកឋានៈដឹកនាំគណៈបកនេះកំពុងតែរៀបចំយុទ្ធសាស្ត្រជួយបង្កើនសកម្មភាពអ្នកគាំទ្រនៅឋានៈមូលដ្ឋានស្របពេលដែលឋានៈដឹកនាំធ្វើសកម្មភាពការទូតក្រៅប្រទេសលោកម៉ែនកំសែងនៃ VOA បានសម្ភាសតាមទូរស័ព្ទជាមួយនឹងលោកអង្គរិទ្ធីប្រធានគណៈបកសង្គ្រោះជាតិអាមេរិកនិងលោកជាកំលីអនុប្រធានសូមអរលោកអ្នកស្ដាប់សេចក្តីដកស្រង់ភាគទី1នៃបទសម្ភាសនេះដូចតទៅបាទប្រិមិត្តនៅថ្ងៃនេះខ្ញុំមានឱកាសមានកិត្តិយសបានជួបសម្ភាសជាមួយនឹងលោកអង្គរិទ្ធីដែលជាប្រធាននិងលោកជាកំលីជាអនុប្រធានគណៈបកសង្គ្រោះជាតិអាមេរិកបាទជាបឋមសូមជម្រាបសួរលោកទាំងពីរបាទបាទជម្រាបសួរលោកកំសែងបាទជម្រាបសួរលោកកំសែងបាទតាមព័ត៌មាននិងលិខិតអបអរសាទរជាច្រើនរបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិបង្ហាញថាសាខាគណៈបកសង្គ្រោះជាតិនៅសហរដ្ឋអាមេរិកដែលធ្លាប់តែធ្វើការក្រោមស្លាកគណៈបកសង្គ្រោះជាតិអាមេរិកខាងជើងដែលមានប្រភពដើមពីក្រុមអ្នកគាំទ្ររបស់គណៈបកសំរងស៊ីនិងគណៈបកសង្គ្រោះជាតិសហរដ្ឋអាមេរិកដែលមានប្រភពដើមពីអ្នកគាំទ្ររបស់គណៈបកសិទ្ធិមនុស្សរបស់លោកកឹមសុខាបានរួមគ្នាបង្កើតជាសាខាគណៈបកសង្គ្រោះជាតិអាមេរិកបាទហើយលោកអង្គរិទ្ធីដែលប្រភពដើមចេញពីខាងលោកកឹមសុខាត្រូវបានតែងតាំងជាប្រធាននិងលោកជាកំលីដែលមកពីខាងលោកសំរងស៊ីជាអនុប្រធានតើហេតុអ្វីបានជាសម្រេចចូលគ្នានៅពេលនេះបាទសូមជូនឱកាសនេះទៅលោកប្រធានថ្មីមុនបាទបាទជំរាបសួរសំសេងហើយជំរាបសួរលោកកំលីបាទក្នុងការដែលយើងជួយការចូលគ្នានេះមិនមែនជាកិច្ចការយើងសម្រាប់ចាត់ចែងព្រមព្រៀងទេក៏ប៉ុន្តែគឺជាការងារដែលយើងក៏គ្រងយូរណាស់មកហើយជាពិសេសនៅពេលដែលខ្ញុំចូលប្រឡូកចូលឈ្មោះជាប្រធានគណៈបក្សសង្គមជាតិនៅសារមនីពុខោមណធំគឺការរួមរំពុទ្ធាការាយើងធ្វើពិការណាមួយក្នុងការធ្វើសាងងារយើងដើម្បីឈ្នះសត្រូវយើងត្រូវការរួមរំគ្នាដើម្បីប្រកបកម្លាំងគ្នាជាពិសេសអ្នកដែលខ្លាញ់ជីវិតតៃដើម្បីក្រុមទីការងារយកជាជំនះលើគូបដិបត្តិរបស់យើងជាពិសេសអ្នកដែលសូមប្រឆាំងអស់ដែលមានគូបដូចគ្នាហើយលោកខាងលោកជាកម្លីហើយខាងខ្ញុំនឹងថាខាងចឹងចោះពុទ្ធគឺថាយើងមានដំណើរការដូចគ្នាឈ្មោះទៅរកការងាររួមពោលគឺយកជាជំនះលើគណៈបច្ចេកជនមិនឲ្យគណៈបច្ចេកជនជាតិមានដង្ហើមឡើងវិញឲ្យអ្នកទស្សនាជាតិកងទាំងលោកប្រធានសំខាន់ចេញពីពន្ធនាគារអត់លក្ខខណ្ឌហើយយើងមានការបោះឆ្នោតដល់សន្តិយុត្តិធម៌ក្រោមទស្សនៈរបស់អន្តជាតិនេះសម្រាប់ជាជំរុញខំរុញតែមកទូការយុទ្ធសាស្ត្រគ្នាហ
ឲ្យយើងមានគូបដិបត្តិដូចគ្នាចេញពីគណៈបច្ចុប្បន្នតើយើងធ្វើការបែកគ្នាដើម្បីអីពួកយើងពិបាកយើងថាយើងគូជាដូចគ្នាតើការបែកគ្នានេះវានាំមកការចំណេញឬក៏ការខូចខាតហើយយើងធ្វើឲ្យឆាក់ដឹកនាំយើងផ្សេងផ្សេងជាពិសេសអ្នកដែលគ្រប់គ្រងយើងមានអស់មានទំនុកពុកចិត្តលើយើងជាដឹកនាំបើយើងទាំងអស់គ្នាមិនអាចរួមគ្នាទេក្នុងមានទំនុកដឹកនាំតើយើងអាចរឹងគុណលំហអ្នកដែលបងប្អូនយើងដែលគ្រប់គ្រងយើងបានដែរទេនេះជាចំណុចយើងចង់សួរហើយយើងមិនចង់គ្រប់គ្រងសត្វតាយើងចង់បានអ្វីក្នុងការព្រោះការប្រឆាំងនឹងវិញមកនេះយើងដឹងហើយសុខចិត្តការចេញមកពីការរួមគ្នារវាងគណៈបកសមស៊ីហើយគណៈបកសិទ្ធិមនុស្សអញ្ចឹងបើជាយើងព្រមគ្នារួមគ្នាយើងត្រូវតែជំរុញនៅខាងនេះមិនត្រូវសងសៃណាមួយដើម្បីធ្វើការរួមដើម្បីរកប្រយោជន៍រួមជួនជាតិជាងជួនបងប្អូននៅប្រទេសកម្ពុជាមកតែរងទុកបាទបាទឥឡូវនេះសូមងាកមកលោកជាកំលីវិញម្ដងលោកជាកំលីអតីតជាប្រធានរបស់ខាងគណៈបកសង្គ្រោះជាតិនៅសហរដ្ឋអាមេរិកខាងជើងដែលភាគីខាងលោកសំរងស៊ីដែលមើលទៅមានទំហំអ្នកគ្រប់គ្រងនឹងច្រើនបាទតាំងពីនៅសហរដ្ឋអាមេរិកផងនៅកាណាដាផងដែលថាអាមេរិកខាងជើងនេះហើយបានជាលោកព្រមមកទទួលក្រោមការដឹកនាំរបស់លោកអង្គរទ្ធីទៅវិញបាទបាទសូមជម្រាបសួរលោកមេកំសែងហើយនឹងលោកអង្គរទ្ធីដែលជាប្រធានសាខាថ្មីរបស់គណៈបកសង្គ្រោះជាតិអាមេរិកហ្នឹងហើយចំណុចសំខាន់ដែលយើងធ្វើការរួមរងគ្នានេះគឺខ្លួនខ្ញុំផ្ទាល់មិនបានគិតអំពីទូនីតិដំណែងអ្វីនៅក្នុងគណៈបកទេគឺយើងគិតអំពីប្រសិទ្ធភាពការងារដែលយើងត្រូវធ្វើហ្នឹងហើយដូច្នេះទោះបីជាលោកអង្គរទ្ធីគាត់ជាប្រធានហ្នឹងហើយក៏អត់មានបញ្ហានៅក្រុមជាតិចំណោតអ្វីចំពោះយើងដែលជាអ្នកគ្រប់គ្រងទេពីព្រោះជាគោលការណ៍គឺគាត់ធ្វើការទៅតាមគោលការណ៍របស់គណៈបកសង្គ្រោះជាតិដូច្នេះវាអត់សំខាន់ហ្នឹងហើយខ្ញុំចង់បន្ថែមទៅអ្វីដែលលោកប្រធានអង្គរទ្ធីគាត់មានប្រសាសន៍បាញ់មិញហ្នឹងគឺការរួបរួមគ្នានេះគឺយើងមានដំណងរួបរួមយូរតាំងមកហើយហ្នឹងហើយក៏ប៉ុន្តែដោយកត្តាផ្សេងផ្សេងដែលធ្វើការអខានមិនឲ្យយើងបានធ្វើការរួបរួមគ្នារហូតមកដល់ពេលអនាគតលោកអង្គរទ្ធីដែលមកជាប្រធាន CNRP USA ហើយក៏យើងចាប់ផ្ដើមធ្វើការហ្នឹងជាបន្តបន្ទាប់ហ្នឹងហើយរហូតមកដល់យើងបានចេញជារូបរាងមកជាគណៈបកតែមួយហើយដែលជាសាខារបស់គណៈបកពេញលេញមិនមែនជាក្រុមទ្រទ្រង់ដូចកាលពីមុនទេនេះជាគោលបំណងរបស់យើងដើម្បីយើងរកផលប្រយោជន៍ជូនគណៈបកហើយនឹងរកផលប្រយោជន៍ជូនសមាជិកយើងនៅឯនេះសម្បត្តិឥឡូវនេះក្រោយពីការរួបរមគ្នាទៅហើយដោយលោកបានលើកឡើងចឹងដើម្បីផលប្រយោជន៍ដើម្បីធ្វើការបំរើបាទដើម្បីបំរើប្រជាពលរដ្ឋលោកប្រធានថ្មីតើអ្វីទៅជាអតិភិបដ៏សំខាន់ដែលសាខាគណៈបកសង្គ្រោះជាតិអាមេរិកបាទនឹងផ្ដោតដើម្បីជួយទៅដល់ប្រទេសកម្ពុជាក្នុងគណៈពេលដែលប្រធានរបស់គណៈបកនេះកំពុងជាប់ពន្ធនាគារហើយមន្ត្រីបកចំនួន118នាក់ត្រូវបានគេហាមមិនអោយធ្វើនយោបាយហើយគណៈបកនោះក៏ត្រូវបានរំលាយទៀតនឹងបាទមកអតិភិបអតិភិបសំខាន់របស់យើងគឺគោលការណ៍យើងអត់ខ្វាយខ្លួនទេសំខាន់ដោយលោកមេបានមានប្រសាសន៍អញ្ចឹងគឺថាបើសិនណាជាយើងនៅតែជាកំសត់ទងយើងអត់មានសមត្ថភាពណាមួយក្នុងការចូលរួមចំណែករកប្រសិទ្ធមសុបាយជួយគណៈបសុគោជាកម្មការយោបាយបានតែគ្រាន់តែជាកំសត់ទងមួយគ្រាន់តែជាចិត្តទល់តែប៉ុណ្ណោះប៉ុន្តែឥឡូវសំខាន់គឺឯសារតែគណៈបុគ្គលជាតិយើងត្រូវបានរំលាយដោយប្រឡាក់ការកំណត់ហ្នឹងរបស់គណៈបកណ្ណនេះយើងរឹតតែជាមួយយើងត្រូវតែរួមរងគ្នាឡើងវិញនៅស្ថាប័នផ្សេងផ្សេងដែលមានការយកឃើញខុសខុសគ្នាហើយយើងដឹងហើយស្ថាប័នខ្លះគេមិនទាន់ពេញទៅក្នុងការរួមរងទេសំខាន់គឺថាតើគេមិនផ្គុំតយសារអ្វីថាពួកខាងគឺគោលការណ៍ដែលគេចង់បានពេលខ្ញុំធ្វើជាប្រធាននោះបាទមួយទីថាយើងនឹងពលរដ្ឋហើយយើងថានឹងហំសុខិកាប្រមូលដំឡើងវិញនឹងសមាជិកអនុណោសុខជាតិដែលកំពុងតែរស់នៅក្រៅប្រទេសដើម្បីអង្វរលោកអស់គ្នានឹងចេញមុខមកធ្វើការរួមគ្នាជាមួយយើងដើម្បីរក
ាយថ្មីដើម្បីរុញច្រានដំណើរការដែលកំពុងតែស្របស្ងាត់របស់គណៈបសុពលជាតិនឹងឲ្យមានដំណើរការឡើងវិញបន្តធ្វើការការងាររបស់យើងហើយគាំទ្រជំនិច្ចនៅការងាររបស់ក្រុមផ្សេងផ្សេងដែលកំពុងធ្វើការពុតទៅបីតែគេមិនមែនជានៅក្នុងគណៈបសុពលជាតិតែក៏តែការងាររបស់គេដែលធ្វើការមានមុខរួចដូចគណៈបសុពលជាតិដែរមានសូមគាំទ្រទី3យើងថាយើងនឹងរៀបចំធ្វើសកម្មភាពសិក្សាមួយក្នុងការរៀបចំគ្រាការងារបន្តដំណើរទៅទៀតហើយដែលសំខាន់គឺថាយើងកាលថ្ងៃយើងបានទទួលស្គាល់ជាសាខារបស់គណៈបសុពលជាតិមានន័យថាយើងទាំងអស់គ្នាមានទូរនាទីក្នុងការរៀបចំពង្រីករបស់ការងារសុពលជាតិជាមួយសកម្មភាពសុពលជាតិដែលកំពុងតែមានភាពនឹងថាទុកខោចោះពុំមានគណៈបច្ចេកទេសមួយហើយយើងពង្រឹងគុយមួយអង្គវិញជាមួយសុខជាតិនៅឯប្រទេសផ្សេងផ្សេងដូចគឺនៅខាងភាគអឺរ៉ុបឬទីអូស្ត្រាលីដែរដើម្បីយើងធ្វើចំណងជាបាយថ្មីបាទហើយយើងចង់ឲ្យសិទ្ធិដឹកនាំអស់ធ្វើការជាមួយគ្នាតាមរដ្ឋាភិបាលកម្ពុជាពុទ្ធសាសនានេះគឺថាការធ្វើការងារយើងអត់មានតមមានចូលដៅច្បាស់ទេគឺថាសិទ្ធិនាំឲ្យចំណាយចៅ2អាយដែលដើម្បីឡប់ពីគឺការជាមួយប្រទេសផ្សេងៗដើម្បីឲ្យគេគ្រប់គ្រងនៅក្នុងការនយោបាយរបស់គណៈបច្ចេកទេសថាកំពុងតែទៅកំពុងតែទទួលហានិភ័យនេះគឺថាក្រៅពីនឹងយើងទៅជាជំរុញការងារផ្សេងៗព្រោះថាបើសិនជាយើងធ្វើតែជាការជាមួយធ្វើការតែជំនះក្នុងកិច្ចការបរទេសជាតងតើជាតបទេសំតែខ្លួនយើងផ្ទាល់អត់មានសកម្មភាពផ្សេងផ្សេងក្នុងការរុញច្រានឲ្យអន្តរជាតិជាផ្សេងអ្នកដឹកនាំអន្តរជាតិឲ្យឃើញថាបងប្អូនប្រទេសខ្មែរបងខ្មែរយើងនៅកៅប្រទេសនៅតែមិននៅស្ងៀមនៅតែខិតខំធ្វើការរុញច្រានធ្វើឲ្យអន្តរជាតិគ្រប់គ្រងកិច្ចការដែលមិនទាន់ផងចាប់ទៅពីអង្គការសហជាតិពលគឺនាំមកនៅទីទីទៅបៃឡង់វិញឲ្យលោកធានសកម្មសិក្សាចេញពីព័ត៌មានគីថាប្រកួតជាតិមានដង្ហើមឡើងវិញដើម្បីចូលរួមក្នុងការបោះឆ្នោតសំដើយុទ្ធភ័ពបាទនេះគឺជាការមួយដែលយើងចង់បានបាទអស់លោកអ្នកទើបតែបានស្ដាប់ភាគទី1នៃសេចក្តីដកស្រង់បទសម្ភាសន៍ដែលមាន2ភាគរបស់លោកម៉ែនកំសែងនៃ VOA ជាមួយនឹងលោកអង្គរិទ្ធីនិងលោកជាកំលីប្រធាននិងអនុប្រធានគណៈបក្សសង្គ្រោះជាតិអាមេរិកសូមអរលោកអ្នករងចាំស្ដាប់បទសម្ភាសន៍ភាគទី2នៅក្នុងការផ្សាយរបស់ VOA នៅក្នុងកម្មវិធីព្រឹកថ្ងៃច័ន្ទស្អែកនេះបើសិនជាអរលោកអ្នកចង់ស្ដាប់បទសម្ភាសន៍នេះទាំងស្រុងសូមចូលទៅក្នុងគេហទំព័ររបស់យើងតាមអាសយដ្ឋាន www.khmervoanews.com សូមអរគុណនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅរាត្រីនេះសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់អ្នកយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅនេះលោកវិនស៊ីសវណ្ណសូមជូនព័ត៌មានពិភពលោកសង្ខេបសូមអញ្ជើញលោកសវណ្ណបានសេចក្តីរាយការណ៍ពីប្រព័ន្ធផ្សព្វផ្សាយកាលពីថ្ងៃសៅរ៍បានអ្នកដឹងថាអតីតអនុប្រធាន FBI គឺលោកAndrew McCabe ដែលត្រូវបានរិះគន់ជាសាធារណៈជាច្រើនខែដោយលោកប្រធាននាយកដ្ឋានដូណាល់ត្រាំនិងត្រូវបានបណ្ដេញចេញពីការងារការពីថ្ងៃសុក្រដោយអគ្គមេធាវីបានរសារទុកនៅការសាសងរវាងលោកនិងលោកប្រធាននាយកដ្ឋានលោក McCabe ដែលបានធ្វើការនៅ FBI អរយៈពេលជាង20ឆ្នាំមកហើយនោះត្រូវបានលោករដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពចេះសេសិនបណ្ដេញចេញពីការងារ2ថ្ងៃមុនលោកចូលនិវត្តន៍លោក Jessison បានដកស្រង់របាយការណ៍របស់អគ្គអធិការកិច្ចក្រសួងយុទ្ធភ័ពនិង FBI ដែលបានរកឃើញថាលោក McCabe បានធ្វើការផ្សព្វផ្សាយដល់ប្រព័ន្ធផ្សព្វផ្សាយព័ត៌មានដោយគ្មានការអនុញ្ញាតនិងខ្វះភាពស្មោះត្រង់រួមទាំងមិនគោរពពាក្យសម្បត់លោកបានយកករណីនេះធ្វើជាហេតុផលនៃការបញ្ឈប់ការងារលោក Andrew McCabe ភ្លាមៗក្រុមឃ្លាំមើលសិទ្ធិមនុស្សដែលមានមូលដ្ឋាននៅប្រទេសសេរីបាននិយាយការពីថ្ងៃសៅរ៍ថាមនុស្សជាង 150,000 នាក់បានផ្លាស់ប្ដូរទីលំនៅនៅទីក្រុងអាហ្វ្រីនចាប់តាំងពីថ្ងៃពុធមកយន្តហោះចម្បាំងទូគីនិងកំភ្លើងធំត្រូវបានគេរាយការណ៍ថាបានវាយប្រហារមកលើទីក្រុងអាហ្វ្រីនពេញមួយយប់លោកអាន់តូញ៉ូ ហ្គូតារេសអគ្គលេខាធិការអង្គការសហប្រជាជាតិ
បាននិយាយការពីថ្ងៃសុក្រថាលោកមានការព្រួយបារម្ភខ្លាំងអំពីពលរដ្ឋស៊ីរីដែលគេចខ្លួនដោយច្រើនចេញពីទីក្រុងហ្គូតានិងទីក្រុងអាហ្វ្រីនភាគខាងកើតលោកអគ្គលេខាធិការអង្គការសហប្រជាជាតិបាននិយាយថាការសម្រេចចិត្តជាឯកច្ឆន្ទរបស់ក្រុមប្រឹក្សាសន្តិសុខកាលពីថ្ងៃទី4ខែមីនាបរាជ័យក្នុងការកាត់បន្ថយអំពើហិង្សានេះលោកនិយាយថាខ្ញុំសោកស្ដាយជាខ្លាំងដែលសេចក្តីសម្រេចលេខ2401ទាក់ទងនឹងការកាត់បន្ថយប្រទូសារាយទូទាំងប្រទេសស៊ីរីមិនបានអនុវត្តការវាយប្រហារតាមអាកាសរបស់អាមេរិកប្រឆាំងភេរវកម្មនៅភាគខាងជើងអាហ្គានីស្ថានត្រូវបានគេរាយការណ៍ថាបានសម្លាប់ពួកសកម្មប្រយុទ្ធអ៊ីស្លាមដល់ទៅ35នាក់និងរងរបួសជាច្រើនអ្នកទៀតសេចក្តីថ្លែងការណ៍យោធាថ្នាក់តំបន់របស់អាហ្គានីស្ថានបាននិយាយការពីថ្ងៃសៅរ៍ថាការវាយប្រហារមុនពេលថ្ងៃរះនោះបានកើតឡើងនៅក្នុងសង្កាត់ដាហ្សាបនិងគីស្តេប៉ានៃខេត្តហ្សូចានដែលជាមូលដ្ឋានរបស់កងទ័ពរដ្ឋអ៊ីស្លាមសេចក្តីថ្លែងការណ៍បានកត់សម្គាល់ថាជនជាតិអ៊ូស្បេគីស្ថានចំនួន7នាក់ក៏ស្ថិតក្នុងចំណោមអ្នកស្លាប់នៅដែរកងទ័ពនិយាយថាកងកម្លាំងពិសេសរបស់អាមេរិកក៏បានធ្វើការវាយឆ្មក់នៅតំបន់គីស្តេប៉ាហើយបានចាប់មេបញ្ជាការសំខាន់ម្នាក់របស់ពួករដ្ឋអ៊ីស្លាមនិងអ្នកជំនួយការជាច្រើនអ្នកទៀតកម្មវិធីផ្សាយរបស់ VOA នៅពេលព្រឹកនេះចាប់តែត្រឹមនេះសូមអស់លោកអ្នករងចាំស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមគេហទំព័រយើង khmer.voanews.com ហើយនៅពេលយប់សូមអស់លោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25m ត្រូវនឹងកម្រិត 11695 និង 1575 kHz